ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំប្រាប់ពីរបៀបស្ងោរជ្រក់សាច់គោបងប្អូនចាងងាយៗហើយគ្រឿងផ្សំក៏ងាយៗដែរហើយនេះគឺជាផ្នែកសាច់គោរបស់យើងយើងហាន់នៅវាស្ដើងស្ដើងបែបនេះចឹងទៅដើម្បីងាយស្រួលយើងទទួលទាននិងងាយស្រួលយើងចម្អិនផងដែរបន្តមកទៀតនេះគឺជាខ្ទឹមយើងខ្ញុំមានប្រើជាមួយខ្ទឹមសនិងខ្ទឹមក្រហមយើងហាន់ស្ដើងស្ដើងបែបនេះចឹងទៅដាក់នៅក្នុងសម្លរបស់យើងដើម្បីងាយស្រួលចម្អិនហើយឥឡូវនេះយើងងាកទៅមើលទឹកគឺពុះហើយនឹងខ្ញុំចាប់ផ្ដើមដាក់ជាមួយរំដេងស្លឹកក្រូចសើចអំបិលបន្តិចជាមួយនឹងទឹកត្រីបន្តិចផងដែរនេះខ្ញុំមានប្រើជាមួយនឹងប៊ីចេងបន្តិចជាមួយនឹងស្ករសបន្តិចកាប់ប្រើគ្រឿងផ្សំទៅតាមទំហំនៃសម្លរបស់យើងតិចឬក៏ច្រើននឹងមានដាក់ដុំស៊ុបខ្នងមួយដុំផងដែរហើយនេះឥឡូវយើងចាប់ផ្ដើមដាក់ជាមួយនឹងខ្ទឹមសខ្ទឹមក្រហមយើងដាក់ចូលគ្នាតែម្ដងចា៎បន្តមកទៀតនេះនឹងខ្ញុំចាប់ផ្ដើមចាក់សាច់គោរបស់យើងចូលនៅក្នុងទឹកសម្លរបស់យើងហើយឥឡូវនេះគឺឆាប់ឆ្អិនណាស់សាច់គោបងប្អូនងាយៗទេហើយបន្តមកទៀតនេះនឹងខ្ញុំដាក់ជាមួយពងមាន់ឬក៏ពងទាក៏បានដែរហើយការចម្អិនតែបន្តិចទេកុំរងាស់យូរពេកចឹងធ្វើឲ្យសាច់របស់យើងគឺអត់ឆ្ងាញ់ទេឥឡូវរួចរាល់ហើយនឹងខ្ញុំចាប់ផ្ដើមរោយជាមួយនឹងស្លឹកខ្ទឹមនិងក្រូចឆ្មាគឺជាការស្រាច់ឲ្យបងប្អូនចុងក្រោយបំផុតតែម្ដងគ្រឿងផ្សំរបស់យើងណាអញ្ចឹងនឹងខ្ញុំសូមអរគុណយើងនៅជួបគ្នានៅវីដេអូក្រោយៗទៀតណាបាយបាយ